ជាបានតតទៀតយើងដល់ពេលដែលត្រូវស្ដាប់ព្រះបន្ទូលព្រះបន្ទូលថ្ងៃនេះមានចំណោទជើងថាតើគោលជំនឿពួកសាវកគឺជាអ្វីនៅលើពិភពលោកយើងនេះមានពួកជំនុំជាច្រើនពួកជំនុំថ្វាយបង្គំដល់ព្រះនៅរៀងរាល់ថ្ងៃអាទិត្យហើយពួកជំនុំភាកច្រើនមានចំណុចពិសេសមួយនៅក្នុងការថ្វាយបង្គំគឺជាការគោលជំនឿពួកសាវក ពួកជំនុំរបស់យើងក៏មានការសោតគោលជំនឿពួកសាវកដែរនៅក្នុងកម្មវិធីថ្លៃមកគុំតើបងប្អូនយល់អំពីអត្តន័យនៃគោលជំនឿពួកសាវកដែរឬទេនៅក្នុងសាសនាគ្រីស្ទមានអត្តបទសំខាន់សំខាន់ជាច្រើនហើយខ្ញុំជឿថាគោលជំនឿពួកសាវកគឺជាអត្តបទដែលសំខាន់ជាងគេនៅក្នុងសាសនាគ្រីស្ទរបស់យើងបន្ទាប់ពីព្រះគម្ពីរនៅក្នុងគោលជំនឿពួកសាវក មានសក្តានុពលសំខាន់ៗដែលយើងត្រូវសិក្សាស្វែងយល់ដូច្នេះចាប់ពីថ្ងៃនេះយើងនឹងរៀនអំពីគោលជំនឿពួកសាវកជាមួយគ្នាដើម្បីអាចទទួលបាននៅអត្ថប្រយោជន៍ខាងព្រលឹងវិញ្ញាណតាមរយៈការសិក្សានៅគោលជំនឿពួកសាវកនេះចំណុចទី1ការបង្កើតគោលជំនឿពួកសាវកមុនពេលរៀនអំពីគោលជំនឿពួកសាវកយើងត្រូវស្គាល់អំពីអ្នកនិពន្ធ កាលបរិឆេទក្នុងគូលបំណងជាមុនសិនព្រះបរិស័ទធម្មតាបានគិតថាគូលជំនឿពួកសាវកគឺត្រូវបានសរសេរដោយសះរបស់ព្រះយេស៊ូទាំង12អ្នកហើយនៅសតវត្សទី4លោក Rufus ក៏បានថ្លែងថាគូលជំនឿពួកសាវកត្រូវបានសរសេរដោយសះទាំង12អ្នករបស់ព្រះយេស៊ូផងដែរប៉ុន្តែគំនិតរបស់គាត់នោះมันត្រឹមត្រូវទេមូលហេតុដែលគាត់គិតបែបនោះ គឺដោយសារតែគូលជំនឿពួកសាវកមាន12ក្លាក្រោយមកទៀតអ្នកប្រាជ្ញបានបានស្រាវជ្រាវអំពីការនេះហើយគេនិយាយថាគូលជំនឿពួកសាវកមិនមែនត្រូវបានសរសេរដោយសិស្សរបស់ព្រះយេស៊ូវទាំង12នាក់នោះឡើយតើនៅណាបានសរសេរគូលជំនឿពួកសាវកនេះគូលជំនឿពួកសាវកมันបានសរសេរដោយមនុស្សតែពីឬ3នាក់នោះឡើយតែគឺត្រូវបានសរសេរដោយពួកអ្នកដឹកនាំពួកជំនុំដើមជាច្រើនអ្នក បាទទោះបីជាយើងមិនបានដឹងច្បាស់នៅកាលបរិឆេទនៃការចាប់ដើមប្រើប្រាស់នៅកាសារភាពគោលជំនឿនេះក៏ដោយក៏យើងអាចដឹងបានថាពួកជំនុំបានប្រើគោលជំនឿពួកសាវកនេះតាំងពីមុនឆ្នាំ150នៃគ្រឹះសាខារបស់ម្លេះគ្រូកុមវីលពួកជំនុំដើមបានប្រើនៅគោលជំនឿពួកសាវកសម្រាប់សមាជិកពួកជំនុំថ្មីដែលចង់ទទួលពិធីច្រមិច្ចតិក គោលគឺគ្រូគੰវិលបានបង្រៀនគោលលទ្ធិសំខាន់ៗតាមគោលជំនឿពុទ្ធសាសនាដូច្នេះយើងអាចយល់បានថាគោលជំនឿពុទ្ធសាសនាគឺជាមេរៀនសម្រាប់ការអប់រំនៅក្នុងកម្មវិធីជ្រុមិច្ចហេតុនេះហើយនៅពេលដែលគ្រូគੰវិលសួរដល់សមាជិកថ្មីថាតើអ្នកជឿលើព្រះពុទ្ធបដាព្រះអង្គមានសัพព្យនិព្វានព្រះអង្គជាព្រះដែលបានបងកើតឋានសួគ៌នឹងផែនដីពេលនោះសមាជិកថ្មីត្រូវឆ្លើយតបថា ជាឈ្មោះចំណិតទី2គោលជំនឿពួកសាវៈគឺជាការសង្ខេបដំណឹងល្អគោលជំនឿពួកសាវៈគឺជាមេរៀនសម្រាប់ការអបរំក្នុងកម្មវិធីបុណ្យជាមួយទឹកដល់សមាជិកថ្មីពីព្រោះនៅក្នុងការសារភាពនៃគោលជំនឿពួកសាវៈគឺបានសង្ខេបនៅដំណឹងល្អយ៉ាងច្បាស់លាស់អំពីប្រវត្តិប يدا ព្រះរាជវត္ត្រាព្រះវិញ្ញាណបរិស័ទការបង្កើតអំពើបាបការសង្គ្រោះពួកជំនុំការជំនុំចម្រេះ ដូច្នេះពួកជំនុំដើមបានផ្សាយដំណឹងល្អដោយការប្រើនៅគោលជំនឿពួកសាវកនេះនៅពេលនោះគ្រីស្ទបរិស័ទបានណែនាំអំពីព្រះវរបិតាព្រះយេស៊ូព្រះវិញ្ញាណបរិស័ទសេចក្តីសង្គ្រោះជាដើមនៅពេលដែលមនុស្សបានស្ដាប់នៅដំណឹងល្អនោះហើយទទួលជឿលើព្រះយេស៊ូនោះគ្រីស្ទបរិស័ទនាំគាត់ទៅកាន់ពួកជំនុំហើយបានបង្រៀនគាត់ម្ដងទៀតតាមរយៈគោលជំនឿពួកសាវកនេះក្រោយមកទៀត តើពូកេតតួលពិធីចំណុចទឹកដូច្នោះនៅក្នុងសំណួរចម្លើយនៃកូលទ្ធិរបស់하이델ប៊ឺកនៅក្នុងសំណួរទី22ដែលថាបើដូច្នោះតាគ្រិបបោរសាទត្រូវជឿអំពីអ្វីចម្លើយគឺត្រូវជឿគ្រប់យ៉ាងដែលព្រះសញ្ញាចម្ពោះយើងនៅក្នុងដំណឹងល្អដំណឹងល្អនោះគឺត្រូវបានសង្ខេបឲ្យយើងនៅក្នុងក្រិតក្រមទាំងឡាយ អំពីគណនីជំនឿគ្រីស្ទបរិស័ទយើងដែលជាគូលជំនឿមួយហ៊ួសផុតពីការសង្ស័យហើយត្រូវបានគេធ្វើបំទល់សារភាពនៅទូទាំងពិភពលោកតាហេតុអ្វីបានជាយើងហើយគូលជំនឿនោះថាជាគូលជំនឿពួកសាវកតួបីគូលជំនឿពួកសាវកមិនត្រូវបានសរសេរដោយសាសរបស់ព្រះយេស៊ូវទាំង12នាក់ក៏ដោយក៏គូលជំនឿនេះបានបង្ហាញនៅគូលលទ្ធិដែលมอบពីពួកសាវកដែរ លំសាក្នុងគូលជំនឿពួកសាវកគឺមកពីព្រះកម្ពីនិងដំណឹងល្អនៃពួកសាវកក្រិនថូសខ្សែទី1ចំពូក11ខ2ធីម៉ូថេខ្សែទី2ចំពូក1ខ14ដូច្នេះពួកជំនុំសម័យទំនើបឆនៅលើគូលជំនឿពួកសាវកនេះចំណុចទី3គូលជំនឿពួកសាវកក្នុងប្រវត្តិសាស្ត្រពួកជំនុំពួកជំនុំគឺជាសហគមន៍នៃការសារភាពសេចក្តីជំនឿ ម៉ាថាយចំព ুক 16ខ15ដល់18ដូច្នេះនៅក្នុងប្រវត្តិសាស្ត្រនៃពួកជំនុំបានសង្ខេបនៅគូលទ្ធិសាសនាគ្រីស្ទដែលការសង្ខេបនោះយើងហៅថាគូលជំនឿការប្រកាសសេចក្តីជំនឿនិងសំណួរចម្លើយគូអំពីគូលទ្ធិដូចជាគូលជំនឿពួកសាវកសេចក្តីប្រកាសជំនឿវេសមីនស្ទឺនិងសំណួរចម្លើយខ្លីអំពីគូលទ្ធិជាដើមនៅក្នុងសិបភៅនោះ សំខាន់ជាងគេគឺគោលជំនឿពួកសាវកគោលជំនឿពួកសាវកបានចាប់ដើមប្រើនៅក្នុងពួកចំណងដើមរហូតមកដល់សពថ្ងៃនេះលោកគ្រូគុងវីលចនខាល់វិនដែលបានធ្វើកំណែតํារងសាសនាគ្រិស្តគាត់បានសរសេរសិភៅដែលមានចំណងជើងថាគោលការណ៍នៃគ្រិស្តបរិស័ទ The Christian Institute ពេលនោះគាត់សរសេរមេរៀនតាមលំដាប់លំដោយនៃគោលជំនឿពួកសាវកនេះ គ no ្រីស្ទបរិស័តដែលទទួលពិធីជំនុំទឹកបានសារៈភាពនៅគោលជំនឿពួកសាវកដូច្នេះពួកគេត្រូវចាំនិងត្រូវយល់អំពីអត្ថន័យនៃគោលជំនឿនេះតាម clear 1 1ដែលពួកជំនុំបានបង្រៀនគោលលទ្ធិសាសនាគ្រីស្ទតាមរយៈគោលជំនឿពួកសាវកនេះនៅពេលគ្រីស្ទបរិស័តថ្មីបង្រួមសមាជិកពួកជំនុំត្រូវសារៈភាពនៅគោលជំនឿពួកសាវកដើម្បី នៅចាំ២ថ្ងៃដែលបានទទួលពិធីជំនួយទឹកចំណាយឯសមាជិកណាដែលមិនទាន់ទទួលពិធីជំនួយទឹកគឺត្រូវរៀបចំសម្រាប់ទទួលពិធីប៉ុននោះដោយការចងចាំនៅគូលជំនឿពួកសាវៈជាមុនសិនដូច្នេះនៅពេលថ្លាយបង្គុំក៏ត្រូវសោតគូលជំនឿពួកសាវៈនេះជាសាធារណៈផងដែរចំណុចទី4តម្លៃនៃគូលជំនឿពួកសាវៈ កុលជំនឿពុទ្ធសាសនាគឺជាកុលជំនឿមុនដំបូងគេដែលបានប្រាស្រ័យប្រហេតជាជាង1800ឆ្នាំមកហើយក៏ជាកុលជំនឿដ៏សំខាន់ជាងគេផងដែរពីព្រោះនៅកុលជំនឿពុទ្ធសាសនានេះបានសង្ខេបនូវគោលលទ្ធិនៃសាសនាគ្រិស្តយ៉ាងច្បាស់លាស់ហើយពួកជំនុំពិចារណាបានប្រើនៅកុលជំនឿពុទ្ធសាសនានេះកុលជំនឿពុទ្ធសាសនាបានមានភ ীপ ញយល់ បាទុះបិជាកូនក្មេងឬមនុស្សចាស់ឬមនុស្សមានចំណេះដឹងតិបឬមនុស្សមានចំណេះដឹងផ្ពោះក៏ដែរនៅក្នុងប្រវត្តិសាស្ត្រនៃពួកជំនុំគេបានប្រើណគោលជំនឿពួកសាវៈជាឧបករណ៍សម្រាប់សារភាពសេចក្តីជំនឿតែមួយបន្ទាប់មកពួកជំនុំមិនប្រើគោលជំនឿពួកសាវៈជាឧបករណ៍សម្រាប់ការផ្សាយដំណឹងល្អសម្រាប់បង្រៀនដល់អ្នកដែលទទួលពិធីជំនឿទឹកនិងសម្រាប់ធ្វើឲ្យចម្រើនឡើង ខាងអាយសក្តិជំនឿព្រមទាំងជាឧបករណ៍សម្រាប់ការពីពួកជំនុំពីក្រុមនិកាយខុសឆ្គងផងដែរព្រះជាម្ចាស់បានប្រទាននូវគោលជំនឿពួកសាវកនេះសម្រាប់ពួកជំនុំចាប់តាំងពីពួកជំនុំដើមដំបូងមកមឡេះពួកជំនុំបានទទួលប្រយោជន៍ខាងព្រលឹងវិញ្ញាណដោយសារគោលជំនឿពួកសាវកនេះដូច្នេះខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចនឹងទទួលបាននូវប្រយោជន៍ខាងព្រលឹងវិញ្ញាណតាមវិជ្ជការរៀន នឹងការអនុវត្តនៅគោលជំនឿពួកសាវកហើយចោះខ្ល้ายជាស្មបន្ទល់របស់ព្រះយេស៊ូវគ្រីស្ទហើយការយល់ដឹងនឹងការផ្សាយនៅដំណឹងល្អតាមរយៈគោលជំនឿពួកសាវកនេះពេលនោះនឹងមានមនុស្សជាច្រើនបានទទួលទៅអាចព្រះជាម្ចាស់ដោយសារការបំរើរបស់បងប្អូនទាំងអស់គ្នាផងដែរសូមសូមចាត់អធិដ្ឋានជាមួយខ្ញុំអរព្រគុណព្រះអង្គដែលប្រទានគោលជំនឿពួកសាវកដល់យើងខ្ញុំ ប្រយោជន៍ឲ្យយើងខ្ញុំអាចសារភាពសិក្តិដែលជំនឿតាមរយៈគោលជំនឿពួកសាវៈប្រយោជន៍ឲ្យយើងខ្ញុំបានការពៀកខ្លួនពីសិក្តិមងរៀនខុសឆ្គងតាមរយៈគោលជំនឿពួកសាវៈប្រយោជន៍ឲ្យយើងខ្ញុំបានផ្សាយដំណឹងល្អដល់អ្នកដទៃតាមរយៈគោលជំនឿពួកសាវៈសូមឲ្យយើងខ្ញុំអ្នកអាគនេបានផ្សព្វផ្សាយដំណឹងល្អឲ្យការពៀកសិក្តិជំនឿតាមរយៈគោលជំនឿពួកសាវៈឲ្យយើងខ្ញុំបានចូលគោលជំនឿពួកសាវៈ នឹងចងចាំគោលជំនឿពួកសាវកបានយ៉ាងត្រឹមត្រូវផងដែរអូព្រះគុណយើងខ្ញុំសូមក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែន